Lòng đạp tòa tên này, vật chủ xâm lên dù vật chân xâm chôn bởi miền chiên nâng ảnh trả chiết tháng ngày tìm mập hay mũi khai vật chá chân nằm bị bắn mập hay bí đại miền miệt tế cá xâm khăn đối tòa tử. Xâm đách để cho hôn sáng, anh chơi bà cá bật quốc cây là chiết lực tì bấy nâng cây là chân bị cá chiết lực tì mũi nâng bị hút cây là than chiết mô rật đọc đại chủ. Xâm đách vì bồn sơn áp hẹp ở đây xài chống thành tháp hiệp chế đại cú, nâng cách xa hạng bật bật cá chia cầm lăng rùm đọc xài bà nhà bật chớm, nâng xâm rách bà giỏi rùm. Xâm đách cổ là hào xò khen ở trên chế thập ở đây đọc bông cấp bút khăn ông bị thi bật cá cho căn đầm náy áp hị bá, nây cả nạ áp hị bá khai bố sản. Ôn đóm sơn này ai hôn mà nét chụp xâm đánh cả cua xóm chế mươi rọt bắn trái cửa xuống cá phía chết chân. ប្រធានាធិបតីអ៊ីរ៉ង់ថាការគ្រប់គ្រងអំពើភេរវកម្មមិនមែនជាផលប្រយោជន៍របស់លោកខាងលេចឡើយមនុស្សជិត 20នាក់ស្លាប់និង 300នាក់រងរបួសក្នុងគ្រោះរញ្ជួយដីនៅឥណ្ឌូនេស៊ីជាបន្តទៀតនេះនាងខ្ញុំផាគុនសំជួនព័ត៌មានពីសដាជាបឋមសំជួនព័ត៌មានជាតិ នៅល្ងាចថ្ងៃច័ន្ទទី26ខែវិច្ឆិកាឆ្នាំ2023នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអញ្ជើញជាធិបតីប្រកាសបើកជាផ្លូវការព្រឹត្តិការណ៍ប្រកួតកីឡាជាតិលើកទី3និងកីឡាជនពិការជាតិលើកទី1ដែលរៀបចំឡើងនៅពហុកីឡាដ្ឋានជាតិមរតកដីជូរព្រឹត្តិការណ៍បើកជាផ្លូវការនៅការប្រកួតកីឡាជាតិលើកទី3និងកីឡាជនពិការជាតិលើកទី1នៅថ្ងៃនេះមានមហាជនចូលរួមសរុបជាង40,000នាក់ ព្រឹត្តិការណ៍នេះក៏នឹងមានការបង្ហាញជូននៅផ្ទាំងទស្សនីយភាពសិល្បៈជាច្រើនទម្រង់សម្តែងដោយកម្លាំងបញ្ជាការដ្ឋានអង្គរៈជាង1000នាក់ការរាំចង្វាក់រាំវង់ឡាំលាវដែលជាការរាំចង្វាក់ប្រជាប្រិយខ្មែរដោយនារីខ្មែរប្រមាណ500នាក់សម្តែងក្បាច់គុនល្បុក្កតោបាញ់កំជ្រួចទំនើបចម្រុះពណ៌រួមទាំងទស្សនីយភាពផ្សេងៗទៀតដែលមានអ្នកចូលរួមសម្តែងសរុបប្រមាណ2000នាក់ ព្រឹត្តិការណ៍ប្រកួតកីឡាជាតិត្រូវបានរៀបចំធ្វើឡើងលើកដំបូងនៅក្នុងឆ្នាំ2016ក្នុងគោលបំណងពង្រឹងសមត្ថភាពកីឡាករកីឡាការិនីនិងអត្តពលិកឆ្ពោះទៅចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី32នៅឆ្នាំ2026ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះដែលកម្ពុជាតន្ទឹងរង់ចាំអស់រយៈពេល ប្រមាណ60,000ឆ្នាំមកហើយព្រឹត្តិការណ៍នេះត្រូវបានរៀបចំឡើងមានលំនាំដោយការប្រកួតកីឡាស៊ីហ្គេមតែម្ដងដើម្បីពង្រឹងសមត្ថភាពគណៈកម្មការរៀបចំការប្រកួតកីឡាប្រចាំតំបន់អាស៊ីអាគ្នេយ៍មួយនេះព្រឹត្តិការណ៍ប្រកួតកីឡាជាតិត្រូវបានរៀបចំឡើងរៀងរាល់2ឆ្នាំម្ដងប៉ុន្តែឆ្នាំ2020ព្រឹត្តិការណ៍នេះបានខកខានរៀបចំដោយសារតែការរាតត្បាតជំងឺ កីឡាជាតិលើកទី3និងកីឡាជនពិការជាតិលើកទី1ធ្វើឡើងក្រោមពាក្យស្លោកកីឡានាំមកនៅសន្តិភាពនិងការអភិវឌ្ឍមានរយៈពេលប្រមាណ12ថ្ងៃគឺចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30ខែវិច្ឆិកាឯកឧត្តមបណ្ឌិតសភាចាស់ហងជុនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានដឹងថាការប្រកួតកីឡាជាតិលើកទី3រៀបចំឡើងនៅរាជធានីភ្នំពេញខេត្តកំពតព្រះសីហនុកែបនិងខេត្តសៀមរាបលើ38ប្រភេទកីឡា 356វិញ្ញាសានិងមានប្រតិភូកីឡាសរុប4,336នាក់ដែលឡែកការប្រកួតកីឡាជនពិការជាតិលើកទី1មានប្រតិភូកីឡាមកពីរាជធានីខេត្តចំនួន15សរុប226នាក់មាន7ប្រភេទកីឡានិង41វិញ្ញាសារួមមានអត្តពលកម្មហែលទឹកបាល់បោះជិះរទេះបាល់ទះអង្គុយវាយសីវាយកូនឃ្លីលើតុកឬបូស្យា អាយដាំរដ្ឋមន្ត្រីក្រសួងអប់រំបានគូបញ្ជាក់ដែរថាព្រឹត្តិការណ៍ប្រកួតកីឡាជាតិនិងកីឡាជនពិការជាតិនេះមានក្នុងគោលដៅលើកកម្ពស់គុណភាពនៃការរៀបចំការប្រកួតកម្រិតជាតិនិងឈានទៅរកស្តង់ដារនៃការប្រកួតកម្រិតតំបន់ព្រមទាំងដើម្បីត្រៀមលក្ខណៈឲ្យបានល្អនិងដណ្ដើមមេដាយឲ្យបានច្រើននៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2028 ព្រឹត្តិការណ៍ក៏មានគោលបំណងផ្តល់ឱកាសដល់សហព័ន្ធកីឡាជាតិទាំងអស់អភិវឌ្ឍសមត្ថភាពមន្ត្រីបច្ចេកទេសដែលបានបណ្តុះបណ្តាលរួចហើយដែលផ្តល់ឱកាសដល់មន្ត្រីទាំងនោះបានចូលរួមក្នុងការរៀបចំនិងការកាត់សេចក្តីការប្រកួតជាក់ស្តែងនៅលើទីលានប្រកួតព្រឹត្តិការណ៍នេះក៏ជាការផ្តល់ឱកាសដល់កីឡាករកីឡាការិនីបានចូលរួមប្រកួតនិងវាស់ស្ទង់គុណផលកីឡាព្រមទាំងទទួលបានបទពិសោធន៍នៃការប្រកួតផ្តល់ឱកាសដល់រាជធានីខេត្តទ
Asian Para Games tạm đan năng tuột pinet cả prapra sarathit dopa khnong visai kaila
ព្រឹត្តិការណ៍នេះក៏ជាការសាកល្បងរៀបចំពិធីបើកនិងពិធីបិទសម្រាប់ត្រៀមលក្ខណៈធ្វើជាម្ចាស់ផ្ទះនិងការប្រកួតកីឡាស៊ីហ្គេមលើកទី 32និងអាស៊ានប៉ារ៉ាហ្គេមលើកទី 12 នៅឆ្នាំ 2023 ផងដែរថ្លែងក្នុងពិធីបើកមហាសន្និបាតអាយប៉ាលើកទី 43ក្រោមមូលបត្របោះជំហានជាមួយគ្នា ដើម្បីជ័យរភាពបរិយាប័ន្ននិងភាពធន់របស់អាស៊ាននាថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2023នៅសន្ធាគារសុខាភ្នំពេញសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាបានលើកឡើងថាសមាជិកសភាអាយប៉ាគួរចាប់យកឱកាសនេះដើម្បីធ្វើសកម្មភាពតាមរយៈភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការរបស់យើងជាកម្លាំងរួមដើម្បីសម្រេចបានផលប្រយោជន៍រួមដើម្បីដោះស្រាយបញ្ហាប្រឈមនិងត្រូវធានាថាសហគមន៍អាស៊ានរបស់យើងមាន ជ័យរភាពបរិយាប័ន្ននិងភាពធន់ជាពិសេសមូលបត្រនេះគូបញ្ជាក់អំពីភាពចាំបាច់របស់យើងទាំងអស់គ្នាក្នុងការធ្វើសកម្មភាពរួមគ្នាក្នុងស្មារតីឯកភាពអាស៊ានដើម្បីដោះស្រាយរាល់បញ្ហាប្រឈមរួមរបស់យើង សម្តេចវិបុលសេនាភក្តីសាយឈុំបានកត់សម្គាល់ថាភាពជាដៃគូរបស់យើងត្រូវតែពង្រឹងពង្រីកបន្ថែមទៀតដើម្បីឲ្យយើងសម្រេចបាននៅសហគមន៍អាស៊ានដែលអាចផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជនរបស់យើងទាំងអស់គ្នាក្នុងចំនួននេះនិងចំនួនក្រោយៗទៀត សម្តេចវិបុលសេនាភក្តីសាយឈុំបានបន្ថែមថាដោយសារតែស្ថានភាពនៃការរីករាលដាលជំងឺ COVID-19 នៅពេលបច្ចុប្បន្នបានធូរស្បើយនិងស្ថិតនៅក្រោមស្ថានភាពអាចគ្រប់គ្រងបានទើបអនុគ្រោះឲ្យសភាកម្ពុជាអាចធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតអាយប៉ាដែលផ្ទាល់យ៉ាងអធិកអធមនិងមានសុវត្ថិភាពក្នុងឆ្នាំនេះបន្ទាប់ពីត្រូវបានរៀបចំតាមប្រព័ន្ធនិមិត្តពីរដងរួចមកហើយ ក្នុងរយៈពេល 45 ឆ្នាំចាប់តាំងពីអាយប៉ាត្រូវបានបង្កើតអាយប៉ាបានវិវត្តខ្លួនទៅជាអង្គការអន្តរសភាតំបន់ដ៏រឹងមាំដោយបានខិតខំព្យាយាមយ៉ាងសកម្មនិងប្រកបដោយប្រសិទ្ធភាពរហូតទទួលបាននូវគោលដៅដ៏ថ្លៃថ្លាក្នុងការលើកកម្ពស់សាមគ្គីភាពការយោគយល់គ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការមិនត្រឹមតែក្នុងចំណោមសភាជាសមាជិកអាយប៉ាប៉ុណ្ណោះទេប៉ុន្តែជាមួយសភាសង្កេតការណ៍និងដៃគូស្ថាប័នផ្សេងទៀតផងដែរ
nay pre địa chiến ở trạng Campuchia năm pì pòn và pay pì ní gram mua là bắt bỏ chum hiên chi mùi khnì đang bay nì ron trap hiệp បរិយាប័ននិងភាពធនរបស់អាស៊ានក្នុងគោលបំណងជំរុញឲ្យសម្រេចបាននូវគោលដៅនិងចាក់ខុសវិស័យតែមួយរបស់សហគមន៍អាស៊ានមានជាអាចការស្ដារសេដ្ឋកិច្ចសហគមន៍អាស៊ានការលើកកម្ពស់វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាឌីជីថលការកាត់បន្ថយគម្លាតអភិវឌ្ឍដើម្បីភាពប្រកួតប្រជែងរបស់អាស៊ានភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ក្នុងការលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាដើម នៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021សម្ដេចក្រឡាហោមសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បន្ទាប់ពីព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត បានត្រាស់បង្គាប់តែងតាំងអាយ្យដំខុយរីដាជាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ចំនួនអាយ្យដំជាវតៃអាយ្យដំខុយរីដាអភិបាលថ្មីនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាការទទួលបានមុខតំណែងជាអភិបាលខេត្តនេះជាកិត្តិយសដ៏ធំធេងនិងថ្លៃថ្លាបំផុតក្នុងអាជីពជាអ្នករាជការនិងជាវិញ្ញាសាថ្មីមួយរបស់អាយ្យដំក្នុងការបំពេញតួនាទីនិងភារកិច្ចរួមចំណែកកសាងអភិវឌ្ឍប្រទេសជាតិមាតុភូមិក្នុងពេលបច្ចុប្បន្ននិងអនាគ
khát bất tiện than cả tệ giật chỉ thờ miến nâng cơ rộp cô can này nôm đi đi rồi bà rì rạch tham phí báo cả đôi chìa cửa xuông mà hạp tế. Ai miên bà sát tập hiệp cấp bố đâm bây thì nia ca bí xanh tế sốc xa vật tập hiệp xanh đập thân hợp xa thị rần ná. Phà bà rào chết nâng thay đề xa xanh tế hiệp bằng rừng thay đề xa xa mà đầy xa mà ký. Nâng ai cập hiệp tế khăn ông nâng xa hạ ca chứ mùi phiệt ký bẹp bọn. ក្នុងនាមសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃសម្ដេចក្រឡាហោមសខេងបានសម្ដែងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះរដ្ឋបាលខេត្តពោធិ៍សាត់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តពោធិ៍សាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋខេត្តពោធិ៍សាត់ទាំងមូលដែលបានសហការគ្នាយ៉ាងសកម្មក្នុងការថែរក្សាសន្តិសុខស្ដាប់ធ្នាប់សាធារណៈនិងសុវត្ថ
ដែលបានបង្ហាញពីសមត្ថភាពក្នុងការគ្រប់គ្រងនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពិសេសក្នុងអំឡុងពេលរាតត្បាតជំងឺកូវីដ-19 និងចំនួនទឹកភ្លៀងថ្មីៗនេះ សម្តេចក្រឡាហោមបានមានប្រសាសន៍ថ្លែងអំណរគុណនឹងកោសសរសើរអាយដាមជីវតៃដែលក្នុងរយៈពេល7ការងារកន្លងមកបានខិតខំសម្របសម្រួលដឹកនាំការងាររដ្ឋបាលនិងគណៈអភិបាលខេត្តពោធិ៍សាត់និងបានកោសសរសើរព្រមទាំងវាតម្លៃខ្ពស់ចំពោះអាយដាមខុយរីដាដែលមានប័ណ្ណពិសោធន៍ការងារធ្លាប់កាន់មុខតំណែងជានាយករដ្ឋបាលសាលាខេត្តពោធិ៍សាត់ជាអភិបាលរងខេត្តពោធិ៍សាត់និងបានដំបងមុនទទួលមុខតំណែងជាអភិបាលខេត្តពោធិ៍សាត់ អាយដាមឧត្តមសេនីយ៍អាយហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានអញ្ជើញចូលជួបសម្ដែងការគួរសមជាមួយអាយដាមវ៉ៃហ្វេហ៊ីរដ្ឋមន្ត្រីក្រសួងការពារជាតិនៃសាធារណរដ្ឋប្រជាមានិតចិនកាលពីរសៀលថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022នៅទីស្ដីការក្រសួងការពារជាតិក្នុងឱកាសដែលអាយដាមរដ្ឋមន្ត្រីកំពុងបំពេញទស្សនកិច្ចផ្លូវការនៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ព
Khnông chụm nộp ní ai dẫn đóng một đồng sản ánh ai hôn mạng nát xâm đầy nạc sạc phạc cung chàng cọc đời. Trong bốt đồng ná bóng bình tế sản ánh cách phá ca chỉ lực tì bì rồi bỏ ai dẫn đóng vây phên hỉ. Một cánh bà rì chì nạch chạc Campuchia sở bê đại chân nằm bì bòn một phê bì ní. Cư chì khuôn ảnh ụt xa vỉ lực tì học sập buôn này châm nòng ca tụt phá ca. Này bà tì tiàng bì đại bật chế bàn chlô bàn chàng ở khớ nhằm bì châm nòng bật đập hiệp đó chất sạch. Nâng tùm nẹ tùm nón cách xa hạng bà rạp bạc ca lõ rồi viên bà tế rốt tha phí bá còn tốp nâng bà chia chân tiếng bí Campuchia chân. Ai dẫn đóng có bàn thay dùm nọ cún cho bùa còn tốp rụng đọc bà chia chân chân để tăng tại bàn chùi ốc bà thông quân trốt đọc con dự tập bộ khai mạng phù mến. Nâng bàn thư phơ ca viên tầm lại cấp bùa cho bùa cách xa hạng bà rạp bạc ca bà gọp đòi phái bà ca rồi viên còn tốp chương cốt nây bà tế tiếng bí để xa đài lợn tạm dạ vô tà nạp hiệp ca nghìa chi trả ấn. Nơi cao đâm nát trẻ sản nạc cách phá ca lước ti mùi. Rồi bó ai dự đóng và đóng xin ấy nơi xa thị ra nạ rọt bà chê mình đất chấn cao bị chân nằm bị bọn đập bạm bốn. Háo chê bị xét tâm nẹ tâm nốn khăn ông cầm rạch con tuập trường cụng ní. Màn chiên láng đo cầm rạch mùi tiết cư ca cho hạt thả lệ khá lựa âm ổ dũ cao bị khai bị ná chân nằm bị bọn mập phê bì. Xâm đau bụng rưng nâng bụng rì cách xa hạ bà trọng bạch cá ở căn tài chất sát nâng rừng mòm. Khnông ọc ca nô phong đá ai dự đóng ở đông xin này, có bàn cho ruộng ọc ọc xa tố. Chúng bố chốt chơi đọc tra chăng này xa mà chết lực tìm mập phê này bạc công mình đi chân. Đại bàn bật tớ ca bị khai tổ lá cho năm bì bọn mập phê bì gần lo mật ní. Nâng bàn xâm đáy nâng ca viết nằm lại các bố chúng bố bật sát tập hiệp nâng phiệp mọt chọn. Nê ca cực rộng bánh hạ COVID-19 nâng khnông bật tế chân. Đại chi bật tế thống nâng miên bật chia chân tràn. Chia ca chlai tóp ai dạ đông vầy phên hì. Bạn xâm đại nơi cất đầy rít rìa chấm bộ ọc ca đâm biến át thân đấy để bạn chụp xâm đại xâm ná. Chia mùi ai dạ đông hôn mạng nát chết thamay bạc đoàn tiết nâng bạn cao xa xa chấm bộ cách khách không prăng trầy. Prom tiếng xâm mật đi phò ca nghe chì chán để ai dạ đông hôn mạng nát xâm rạch bán khăn ông niêm chì mê bàn chìa ca con tuập trường cụ. Này con dự tập bố khai mạng rạp phùm mến khăn ông rạp bê chiêng buôn chanam con lón bọc nỉ. Chị bằng tòn tiết ní xong chun bò rà miên, ân trả chiên. Bà thị nê thập đầy Iran, lục Ibrahim Raisi, khăn ông thang ngại tất tì mập hầy khai vật chá cá, bàn thang cao tốt xa hạ rọt ảm rịch, bà răng nâng bà đà bà tì ơ rộp mùi châm nôn tiết, châm bù ca quam trô phê rà bẹc có, nâng cố bà cam giang bình tùm hân nâng khăn ông bà tì Iran đòi bà miên thà, ca quam trô phê rà bẹc cam, nâng mạnh mến chì phá bà giáo rà bọc bộ kê lòi. Thay nơi khăn ông cách bà chôm cả nạ rốt bằng trầy lúc ở rai xì bàn bà chạy dàn để chân này thà. Sở trâu bòn bòn bằng ạ ca chương lươn rồi bà bà tì Iran, đòi thơ ca lúc lùi phần này sẵn tới sắp nâng xếp tới cách ở bà Iran, có đôi chìa vi sai ọp rùm nâng phát lật cầm. Nì bà dùng tam kê hạng tùm bó rồi bà ca rìa lấy bà thị nê thập ở đây Iran. Bè bòn nâng bà nhà nì đáy lúc ở rai xì bàn bà chìa ai cử xuông ca bà tì Iran, chạt vì thiên ca chăm bách tam rìa ca tốt. Nâng phơi chấm áp, đảm bây bánh sáp cả đôi chìa bà chôm múc nâng ca bạc báo prom tiền ca nhu nhung để bằng ca láng bí bụng bò rà tì. Đòi xâm đánh ca xong xa đai dàng khăn cho bố ca xâm lạp cổ má, xa trấy, bù rõ, nâng con cầm láng xanh tới sốc rồi bỏ Iran. Để xa cổ bạc cám nơi khăn rìa bê bòn mạng thang ngay một ní, lục ở rai xì bàn nằm biêu niêu ai xa tham bàn bẹp bòn nâng ông ca nia nia chặt vì thi nâng ca dàng mơ mặn. Bà chăng nâng bộ phê rẻ có, có đôi chìa tốp skát bộ phê rẻ có nâng cổ bạc có, bì ca bằng có phò bạc bòn đò ai dụ chì vất nâng trọp xâm bắt rồi bỏ bà chìa bò rõn.
គួរបញ្ជាក់ថាការតវ៉ាបានផ្ទុះឡើងនៅក្នុងប្រទេសអ៊ីរ៉ង់បន្ទាប់ពីនាងម៉ាសាអាមីនីអាយុ22ឆ្នាំបានស្លាប់នៅក្នុងមន្ទីរឃុំឃាំងរបស់ប៉ូលីសកាលពីថ្ងៃទី16ខែកញ្ញាកន្លងទៅ រដ្ឋាភិបាលអ៊ីរ៉ង់បានស្ដីបន្ទោសសហរដ្ឋអាមេរិកនិងរដ្ឋមួយចំនួនទៀតពីបទញុះញង់ឲ្យមានកបកម្មនិងគាំទ្រពួកភេរវកនៅក្នុងប្រទេសរបស់ខ្លួន មនុស្សជិត20នាក់បានស្លាប់និងយ៉ាងហោចណាស់300នាក់បានរងរបួសនៅក្នុងការរញ្ជួយដីដែលបានវាយប្រហារកោះជ្វាដល់សំខាន់របស់ប្រទេសឥណ្ឌូនេស៊ីនាថ្ងៃច័ន្ទទី26ខែវិច្ឆិកាឆ្នាំ2022នេះមន្ត្រីក្នុងតំបន់មកពីតំបន់កែនស៊ូដែលជាទីប្រជុំជននៃខេត្តជ្វាខាងលិចដែលរងគ្រោះខ្លាំងបំផុតដោយការរញ្ជួយដីបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកអំពីការរញ្ជួយដីនេះប្រធានរដ្ឋបាលកែនស៊ូ លោកហាមិនស៊ូហាមិនបានប្រាប់ទូរទស្សន៍មេត្រូ TV ថាព័ត៌មានដែលខ្ញុំទទួលបាននៅពេលនេះមនុស្សជិត20នាក់បានស្លាប់និងយ៉ាងហោចណាស់300នាក់កំពុងត្រូវបានព្យាបាលទីភ្នាក់ងារអាកាសធាតុនិងភូកូប្រសាបានវិនិច្ឆ័យថាគ្រោះរញ្ជួយដីកម្រិត5.6រីជីទ័របានវាយប្រហាររដ្ឋធានីសាកាតាប្រទេសឥណ្ឌូនេស៊ីអរិយាពេជ្រជាច្រើនវិនិច្ឆ័យនាថ្ងៃច័ន្ទទី21វិច្ឆិកានេះ ទីភ្នាក់ងារអាកាសធាតុនិងភូកូប្រសាបានវិនិច្ឆ័យថាចំណុចកណ្ដាលគឺនៅលើដីនៅកាន់ស៊ូក្នុងខេត្តឈឿខាងលិចប្រហែល 75 គីឡូម៉ែត្រភាគអាគ្នេយ៍ទីក្រុងយ៉ាកាតាហើយនៅជម្រៅ10គីឡូម៉ែត្រប៉ុន្តែទីភ្នាក់ងារអាកាសធាតុនិងភូកូប្រសាបានបន្ថែមថាមិនមានសក្តានុពលសម្រាប់រលកយក្សស៊ូណាមីទេ ព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសម្លេងយុវជនដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ